Bà chùm riệp su hay su sơ đây nè tầng ngọc khné. Bà ngày nay nhâm miên mê riêng thâm hay dùm mô chai rùm lệch nè tầng ngọc khné bà. Mê riêng bởi giờ ngày nay dân nâng mơ âm pi kệ gia sáp rồi có clear kệ gia sáp chùm nôn mà pay clear đài sầm khăn đài sầm rạp pra nó bê đài dân đà lên rồi có phơi đầm na cầm san nó khả năng Wismaka bà. Chẳng 20 phrases for holiday trip. Nhằm xongចូលទៅ clear ទី1តែម្ដងបាទអូអធិស្ឋានចូលទៅសំណួររបស់យើងតែម្ដងបាទអញ្ចឹងសំណួររបស់ខ្ញុំមុនពេលខ្ញុំបង្ហាញពីមេរៀនរបស់យើងអញ្ចឹងខ្ញុំមានសំណួរមួយបាទអញ្ចឹងបងប្អូនគ្នាមើលពាក្យថា sightseeing បាទ sightseeing យើងមើលកិរិយាសព្ទខាងក្រោមចំនួន3ខ្ញុំមាន stay ទី2 go ហើយទី3 walk បាទអញ្ចឹងទាំងអស់គ្នាទាយមើលថាកិរិយាសព្ទមួយណាដែលយើងប្រើជាមួយនឹង sightseeing បាទអញ្ចឹងកិរិយាសព្ទដែលត្រឹមត្រូវគឺ go ហ្នឹងហើយអញ្ចឹង go sightseeing អញ្ចឹងយើងភ្ជាប់គ្នាមកយើងបានទៅជា clear មួយ go sightseeing គឺបានន័យថាការដើរទស្សនាទីក្រុងបាទជាទូទៅពេលយើងទៅវិស្វករឬក៏ទៅដើរលេងអញ្ចឹងអ្នកខ្លះគាត់ចូលចិត្តដើរទស្សនាទីក្រុងដើរមើលនេះមើលនោះណាមើលអាគារមើលរបៀបរបបគេនៅក្នុងទីក្រុងរបស់គេហើយទន្ទឹមនឹងដែរគឺมันផ្លេចទេជាការថតរូបអនុស្សាវរីយ៍អញ្ចឹងទៅបាទអរគុណហើយយើងចូលទៅ clear ទី1តែម្ដងបាទអញ្ចឹងgo abroad បាទ abroad នេះយើងប្រែថាក្រៅប្រទេសឬក៏បរទេសបាទអញ្ចឹង go abroad យើងប្រែថាទៅបរទេសបាទធ្វើដំណើរទៅក្រៅប្រទេសឬក៏ទៅបរទេសបាទអញ្ចឹងតើនៅពេលដែលយើងដើរលេងយើងចូលចិត្តដើរលេងក្នុងប្រទេសឬក៏ go abroad បាទហើយ clear ទី2 go on vacation ឬក៏ go on holiday បាទពាក្យនេះគឺយើងស្មើគ្នាណាយើងប្រើមួយណាក៏បានបាទយើងនិយាយថា go on vacation ក៏បាន go on holiday ក៏បានបាទអញ្ចឹងយើងប្រែមកថាធ្វើដំណើរវិស្មកាលទៅវិស្មកាលបើយើងនិយាយភាសាសាមញ្ញគឺទៅដើរលេងបាទទៅដើរលេងហ្នឹងហើយអូខេអញ្ចឹងខ្ញុំមានឧទាហរណ៍ជាប្រយោគមួយដែរបាទ How often do you go on holiday How often do you go on holiday បាទ How often ហ្នឹងគឺប្រែថាញឹកញាប់ប៉ុណ្ណាបាទញឹកញាប់ប៉ុណ្ណាអញ្ចឹង do you go on holiday អញ្ចឹងយើងប្រែជាសរុបមកថាតើអ្នកទៅដើរលេងញឹកញាប់ប៉ុណ្ណាបាទអញ្ចឹងយើងទៅដើរលេងមួយឆ្នាំ3ដងឬក៏មួយឆ្នាំ4ដងឬក៏មួយដងអាហ្នឹងគេចង់សួរអញ្ចឹងណាបាទយើងចូលទៅ clear បន្ទាប់ go for a walk បាទអញ្ចឹងយើងអានរៀងញាប់ទៅ go for a walk បាទយើងប្រែថាទៅដើរលេងបាទនេះជាន័យសាមញ្ញបំផុតបាទទៅដើរលេងបាទ walk នឹងដើរណាបាទ go for a walk ទៅដើរលេងបាទហ្នឹងហើយអូខេ clear បន្ទាប់គឺ stay in a hotel បាទ stay in a hotel អញ្ចឹងស្នាក់នៅ stay ហ្នឹងគឺស្នាក់នៅបាទអញ្ចឹងយើងប្រែថាស្នាក់នៅក្នុងសន្តាគារបាទអញ្ចឹងពេលដែលយើងទៅដើរលេងយើងអាចស្នាក់នៅក្នុងសន្តាគារឬក៏ជាផ្ទះសំណាក់ឬក៏ផ្ទះសាច់ញាតិអីចឹងទៅបាទអញ្ចឹង stay in a hotel ស្នាក់នៅក្នុងសន្តាគារបាទខ្ញុំមានប្រយោគឧទាហរណ៍មួយទៀតបាទ In my next holiday I will stay in a hotel In my next holiday នៅក្នុងវិស្មកាលបន្ទាប់របស់ខ្ញុំ I will stay in a hotel ខ្ញុំនឹងស្នាក់នៅក្នុងសន្តាគារបាទអានឹងអត់ទាន់កើតឡើងទេបាទជាអនាគតកាលបាទ
stay with friends បាទ stay with friends friends មិត្តភ័ក្តិពួកម៉ាក់អីចឹងទៅបាទ stay with friends បានន័យថាស្នាក់នៅជាមួយមិត្តភ័ក្តិបាទហ្នឹងហើយជួនកាលយើងទៅជាមួយមិត្តភ័ក្តិទៅដើរលេងលក្ខណៈគ្រួសារឬក៏លក្ខណៈមិត្តភ័ក្តិអញ្ចឹងstay with friends គឺយើងស្នាក់នៅជាមួយមិត្តភ័ក្តិអាចថាហូតែលមួយបន្ទប់យើង share គ្នាជាមួយមិត្តភ័ក្តិយើងអញ្ចឹងណាបាទហ្នឹងក៏មានដែរចឹង clear បន្ទាប់ pack a suitcase pack a suitcase បាទ suitcase ប្រែថាវ៉ាលីបាទវ៉ាលីដាក់កៅអៅដល់ពេល pack គឺវេចខ្ចប់បាទវេចខ្ចប់ហ្នឹងហើយចឹងដល់ពេល pack a suitcase ខ្ញុំប្រែនៃឲ្យស្រួលហ្នឹងគឺរៀបចំវ៉ាលីបាទរៀបចំខោអាវដាក់វ៉ាលីបាទហ្នឹងហើយអូខេ A day before a holiday we pack our suitcase បាទ A day before a holiday មួយថ្ងៃមុនពេលវិស្សមកាលមុនពេលដើរលេង we pack our suitcase យើងរៀបចំខោអាវដាក់វ៉ាលីបាទ clear បន្ទាប់នឹង pack a backpack ហ្នឹង pack ដូចគ្នាណា backpack ហ្នឹងគឺកាបូបស្ពាយក្រោយណាទាំងអស់គ្នាដល់ពេល pack a backpack មានន័យថាយើងរៀបចំកាបូបស្ពាយក្រោយគឺយើងរៀបចំខោអាវដាក់ក្នុងកាបូបស្ពាយក្រោយហ្នឹងហើយ I prefer having a backpack when I go on holiday I prefer having a backpack when I go on holiday ចឹងខ្ញុំចូលចិត្តយក backpack ទៅជាមួយឬក៏ចូលចិត្តយក backpack យកកាបូបស្ពាយក្រោយនៅពេលដែលខ្ញុំទៅដើរលេងបាទអញ្ចឹងអ្នកខ្លះគាត់ខ្ជិលកាន់វ៉ាលីខ្ជិលយួរវ៉ាលីអញ្ចឹងដោយសារតែសម្លៀកបំពាក់គាត់តិចដែរហើយគាត់ទៅដើរលេងតែ2ថ្ងៃឬក៏3ថ្ងៃអីគាត់យកតែ backpack មួយធំល្មមទៅអូខេបាទបាទបន្ទាប់មកយើងមាន clear book a flight book a flight បាទ book នេះយើងប្រែថាកក់ណាយើងប្រែជានាមជានាមប្រែថាសៀវភៅប៉ុន្តែជាកិរិយាសព្ទយើងប្រែថាកក់បាទ flight គឺជើងហោះហើរបាទដល់ពេល book a flight យើងកក់ជើងហោះហើរបាទយើងកក់យន្តហោះណាបាទហ្នឹងហើយភាសាងាយយល់ It's cheaper to book a flight in advance បាទ It's cheaper to book a flight in advance បាទ It's cheaper នឹងប្រែថាវាថោកជាងបាទវាធូរថ្លៃជាង cheap នឹងថោកណា It's cheaper បានន័យថាវាធូរថ្លៃជាងនៅពេលដែលយើង book a flight in advance កក់សម្បត្តិយន្តហោះឬក៏កក់ជើងហោះហើរជាមុនបាទ in advance គឺជាមុនបាទហ្នឹងហើយបើយើងកក់ភ្លាមធ្វើដំណើរភ្លាមវាថ្លៃអញ្ចឹងយើងកក់មុនឲ្យបានរៀងយូរសម្បត្តិកាន់តែថោកបាទ book a hotel room book a hotel room បាទ hotel room គឺបន្ទប់សន្តាគារបាទអញ្ចឹងយើងកក់បន្ទប់សន្តាគារហ្នឹងហើយបាទ check in the hotel check in the hotel បាទ check in ហ្នឹងគឺយើងចូលណាយើងពេលយើងទៅដល់យើង check in ហ្នឹងហើយភាសាសាមញ្ញcheck in អញ្ចឹងនិយាយបានថាយើងចូលស្នាក់នៅបាទអញ្ចឹងយើងប្រើថាចូលស្នាក់នៅសន្តាគារបាទហ្នឹងហើយអញ្ចឹងយើងមើលឧទាហរណ៍ as soon as we arrived at the hotel we check in បាទ as soon as we arrive at the hotel we check in បាទអញ្ចឹង as soon as នឹងប្រែថាភ្លាមបាទបន្ទាប់ពីហ្នឹងហើយបានថាយើងទៅដល់ភ្លាមបាទ as soon as we arrive ខណៈពេលដែលយើងទៅដល់ភ្លាមទៅដល់សន្តាគារភ្លាម we check in គឺយើងចូលនៅតែម្ដងបាទហ្នឹងហើយយើងចូលទៅស្នាក់នៅបណ្ដោយចូលទៅបន្ទប់បណ្ដោយព្រោះហត់ដែរយើងចូលទៅសម្រាប់តែម្ដងបាទframe មួយទៀតគឺ check out the hotel check out នឹងចាញ់ណាវាជាពាក្យផ្ទុយនឹង check in បាទ check in the hotel ចូលស្នាក់នៅដល់ពេល check out the hotel
chanh pi sanh thà kia bà nhưng về sẵn nơi hai dương check out thì dương chanh bà board a plane bà board này dương pra cho môi nâng yên chùm ní dương pra thà chi bà lang chi nâng ngày board a plane pra thà lang chi yun ho bà lang chi yun ho board a plane chẳng dương biên clear môi tiền đã để pra board cứ board a train bà board a train lang chi rถเพลิง bà train นั่นคือรถเพลิง bà ยังไง clear បន្ទាប់គឺ take a trip ចឹងបានន័យថាធ្វើដំណើរកំសាន្ត បាទធ្វើដំណើរកំសាន្ត take a trip trip ហ្នឹងយើងប្រែថាការធ្វើដំណើរ បាទតែពេល take a trip វាទៅជាធ្វើដំណើរកំសាន្តហ្នឹងឯងចឹងយើងមើលឧទាហរណ៍យើង I'm going to take a trip in December បាទ I'm going to take a trip in December in December នេះនៅក្នុងខែធ្នូបាទក្នុងខែធ្នូបាទចឹង I'm going to take a trip ខ្ញុំនឹងធ្វើដំណើរកំសាន្តនៅក្នុងខែធ្នូបាទ take a taxi take a taxi ហ្នឹងគឺតាក់ស៊ីហ្នឹងឯងបាទតាក់ស៊ី take a taxi មិនមែនយកតាក់ស៊ីទេគឺយើងឡើងជិះតាក់ស៊ីបាទគឺយើងជិះតាក់ស៊ីបាទ Okay rent a car Okay rent a car យើងប្រែថាជួលឡានហ្នឹងហើយ rent ហ្នឹងគឺជួលបាទ rent ជួល rent an apartment បាទ apartment ហ្នឹងផ្ទះជួលផ្ទះល្វែងអញ្ចឹងណាបាទអញ្ចឹងយើងប្រែថាជួលផ្ទះល្វែងបាទជួលផ្ទះល្វែង Okay visit a museum បាទ visit a museum ហ្នឹងប្រែថាម៉េចសារមន្ទីរបាទសារមន្ទីរបានន័យថា visit a museum គឺបានន័យថាទស្សនាសារមន្ទីរយើងមើលប្រយោគឧទាហរណ៍ I always visit museums when I go on holiday I always visit museums ខ្ញុំតែងតែទស្សនាសារមន្ទីរ when I go on holiday នៅពេលដែលខ្ញុំទៅដើរលេងឬក៏នៅពេលដែលខ្ញុំទៅវិស្សមកាលបាទហ្នឹងហើយអាហ្នឹងជាកន្លែងប្រវត្តិសាស្ត្រភាគច្រើនអ្នកខ្លះដែលគាត់ទៅដើរលេងទៅប្រទេសណាមួយឬក៏ទីក្រុងណាមួយគាត់អត់ដែលភ្លេចទេសារមន្ទីរបាទចូលសារមន្ទីរសិនបន្ទាប់មកបានដើរលេងកន្លែងសប្បាយផ្សេងបាទ visit a city អញ្ចឹងយើងប្រែថាទស្សនាទីក្រុងបាទទស្សនាទីក្រុង visit a city អញ្ចឹងវាស្តៀងន័យទៅនឹងពាក្យថា sightseeing ដែរបាទ go sightseeing ដែលនៅខាងដើមវីដេអូហ្នឹងស្តៀងន័យដូចគ្នាដែរបាទ clear បន្ទាប់គឺ explore a new place បាទ explore ហ្នឹងប្រែថារុករកធ្វើដំណើររុករកណាឧទាហរណ៍យើងទៅកន្លែងថ្មីយើងអត់ដែលស្គាល់ទេប៉ុន្តែយើងចង់ស្គាល់យើងចង់ជិះឲ្យស្គាល់ដើរឲ្យស្គាល់ណាបាទហ្នឹង explore អញ្ចឹងយើងប្រែងាយយល់គឺរុករកកន្លែងថ្មីបាទយើងរុករកតាមរយៈការដើរការជិះកង់ការជួលម៉ូតូឬក៏ការជិះរថភ្លើងអីចឹងទៅបាទអញ្ចឹង explore a new place រុករកកន្លែងថ្មីបាយ clear បន្ទាប់មួយទៀតគឺ explore the countryside បាទ explore the countryside អញ្ចឹង countryside គឺទីជនបទណាទីស្រុកស្រែជនបទដែលមិនមែនជាទីក្រុងហ្នឹងហើយអញ្ចឹងយើងប្រែមកថារុករកក្នុងទីជនបទបាទធ្វើដំណើររុករកក្នុងទីជនបទអញ្ចឹងខ្ញុំមានប្រយោគឧទាហរណ៍មួយទៀតបាទ We can rent a bike to explore the countryside We can rent a bike to explore the countryside
យើងអាចជួលកង់បាទ rent នឹងជួល rent ដើម្បីជួលកង់ to explore ដើម្បីរករក the countryside ទីជនបទបាទអញ្ចឹងប្រយោគនេះងាយបកប្រែតែយើងបកតាមសម្រួលមកបាទហ្នឹងហើយអូខេអញ្ចឹងវីដេអូនេះបានមកដល់ទីបញ្ចប់អញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនាសង្ឃឹមថាទាំងអស់គ្នានឹងរៀនបានច្រើននេះគឺជា clear ដែលសំខាន់ដែលពេលដែលយើង go on holiday យើងគួរតែចេះពីឬក៏ clear ទាំងអស់នេះបានខ្លះដែរហ្នឹងហើយអញ្ចឹងបើសិនជាចង់ចេះកាន់តែច្រើនជាងនេះអាចមើលវីដេអូ2ដងឬក៏3ដងបងប្អូនគ្នាអាច take note កត់ទុកឬក៏និយាយតាមខ្ញុំតាមពាក្យតាម clear នីមួយដើម្បីយើងឆាប់ចេះបញ្ចេញសំឡេងបាទអូខេអញ្ចឹងសម្រាប់បងប្អូនគ្នាដែលអត់ទាន់ subscribe សូមជួយ subscribe ម្នាក់មួយដើម្បីទទួលបានវីដេអូមេរៀនល្អជាច្រើនដែលខ្ញុំនឹងធ្វើការចែករំលែកជាប្រចាំថ្ងៃបាទ Thank you very much for watching. See you in the next video. Bye bye.